OK សិស្សនិស្សិតនេះអឺវើត្រឡប់ជួបនឹងមេរៀនរបស់ខ្ញុំថ្មីតែងចំណងថ្ងៃនេះគឺមេរៀនភាសាថ្មីដែល Android ចេញជា Official របស់វាអញ្ចឹងគឺមេនេះគឺជាមេរៀន Kotlin ហ្នឹងហើយហើយ Kotlin នេះខ្ញុំនិយាយអំពីការប្រើប្រាស់ជាមួយនឹង HCLI ហ្នឹងហើយ HCLI វាជាប្រភេទ database local ហ្នឹងហើយអឺនៅក្នុងមេរៀននេះខ្ញុំនឹងមានចំនួន8ចំណុចនេះទី1ខ្ញុំនឹង introduction អំពី Kotlin នេះដែលខ្ញុំនិយាយហ្នឹងគឺជាភាសាថ្មីដែល Android ចេញជា official របស់វាហើយហើយខ្ញុំក៏សង្ឃឹមថានឹងវានឹងល្អឆាប់ឆាប់និងខ្ញុំចង់និយាយថានឹងវាយលុក Java អញ្ចឹងណាហ្នឹងហើយដោយសារតែនៅគេនៅប្រើ Java ច្រើនដោយសារតែគេអត់ទាន់មូទៅឯងអញ្ចឹងមេចំណុចទី2ខ្ញុំនឹងនិយាយអំពីការបង្កើតនៅ HCLI នៅក្នុង Kotlin របស់យើងហ្នឹងហើយយើង insert តម្លៃចូលទៅក្នុង HCLI ហ្នឹងយើង select វាចេញមកវិញយើង display វានៅក្នុង simple review មួយសិនបន្ទាប់មកយើងយកវាដាក់ចូលទៅក្នុង recycler view របស់យើងដែលយើងប្រើជាមួយនឹង custom adapter របស់យើងមកបន្ទាប់មកយើង delete វាចេញពី HCLI របស់យើងហើយចំណុចចុងក្រោយយើងនឹងរៀនអំពីការ update វាហ្នឹងហើយហើយយើងនឹងរៀនជាមួយគ្នាអំពីចំណុចទាំងប្រមាណដែលខ្ញុំបាននិយាយនេះហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងមាន basic Kotlin class មុននឹងឈានមកដល់វគ្គមើលមេរៀននេះហើយបើសិនជាអ្នកនរគ្នាមិនទាន់បានមាន basicតើតើជាមួយនឹង Kotlin ទេអ្នកអើយអាចចូលទៅកាន់ channel ខ្ញុំបានហើយអ្នកអើយអាចស្វែងរកទៅព្រោះនៅក្នុង channel របស់ខ្ញុំគឺខ្ញុំមានធ្វើអំពី basic Kotlin នឹងច្រើនតែខ្ញុំធ្វើអត់ដល់ OOP ទេខ្ញុំធ្វើតើមួយ basic របស់វាខ្ញុំធ្វើបានច្រើនដូចជា10វីដេអូជាង15វីដេអូហ្នឹងហើយហើយអ្នកអើយអាចស្វែងរកទៅវីដេអូហ្នឹងគឺ Kotlin Android Kotlin ហ្នឹងខ្ញុំនៅក្នុងនងហើយដោយសារតែខ្ញុំអត់បានហើយដោយសារខ្ញុំអត់អ៊ីនធឺណិតដាច់អ៊ីនធឺណិតហ្នឹងឯងអូខេអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងតាមដានមេរៀននេះអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតយើងនិយាយអំពីការចូលទៅការបង្កើតតែម្ដងអូខេ